បាទ សូម គោរព និង ជម្រាបសួរ ពុក ម៉ែ បងប្អូន ទាំង អស់គ្នា ស្វាគមន៍ មក កាន់ Channel ព័ត៌មាន តារា គណៈ ពេល នេះ ខ្ញុំ បាទ សូម នាំ អារម្មណ៍ ពុក ម៉ែ បងប្អូន មក តាម ដាន នៅ ព័ត៌មាន សិល្បៈ មួយ ចំនួន ដែល ព័ត៌មាន ទី 1 ក្រោម ចំណង ជើង ថា មេងកែវ ពេជ្រចិន្តា រង ពាក្យ បណ្ដឹង ថ្មី មួយ ទៀត ពី ម្ចាស់ បណ្ដឹង ថ្មី គឺ ប្អូន ស្រី បង្កើត របស់ សម្ដេច តេជោ ហ៊ុន សែន បន្ទាប់ ពី ពើប្រទេស នឹង ពាក្យ បណ្ដឹង បរិហាកេ ជា សាធារណៈ ដែល លោក ជំទាវ វ័យ ក្មេង មួយ រូប បាន បណ្ដឹង ជាជំងឺ 72 តារាចម្រៀងមេងកែវ ពេជ្រចិន្តា ចំនួន 100 រៀល មិន ទាន់ នឹង បាត់ ក្តៅ ផង នៅ ពេល នេះ អ្នក នាង មេងកែវ ពេជ្រចិន្តា ត្រូវ រង ពាក្យ បណ្ដឹង ថ្មី មួយ ទៀត បណ្ដឹង ពី បទ បរិហាកេ ជា សាធារណៈ និង បទ ញុះញង់ ឲ្យ មាន ការ រើសអើង សម្រាប់ បណ្ដឹង ថ្មី នេះ គឺ ដើម បណ្ដឹង គឺ លោក ជំទាវ ហ៊ុន ស៊ីណាត ប្អូន ស្រី បង្កើត របស់ សម្ដេច តេជោ ហ៊ុន សែន នាយក រដ្ឋ មន្ត្រី នៃ ព្រះរាជាណាចក្រ កម្ពុជា ដែល បាន ដាក់ ចូល ទៅ កាន់ ព្រះរាជអាជ្ញា អមសាលា ដំបង រាជធានី ភ្នំពេញ នា ថ្ងៃ ទី 16 ខែ មិថុនា ឆ្នាំ 2020 ដោយ ចោទ ប្រ កាន់ តារា ចម្រៀង ស្រី រូប នេះ ចំនួន 2 បទ ល្មើស បទ ល្មើស ទី 1 គឺ បទ បរិហាកេ ជា សាធារណៈ និង បទ ទី 2 ញុះញង់ ឲ្យ មាន ការ រើសអើង ព្រម ទាំង ទា ជំងឺ ចិត្ត តាម ច្បាប់ កំណត់ ផង ដែរ យោង តាម ពាក្យ បណ្ដឹង របស់ លោក ជំទាវ ហ៊ុន ស៊ីណាត បាន លើក ឡើង ថា ទង្វើ របស់ តារា ចម្រៀង មេងកែវ ពេជ្រចិន្តា គឺជា ការ ប្រមាថ និង ធ្វើ ឲ្យ ប៉ះពាល់ យ៉ាង ធ្ងន់ធ្ងរ ដល់ កិត្តិយស របស់ លោក ស្រី ជា ពិសេស ធ្វើ ឲ្យ សាធារណជន មាន ការ ភ័ន្ត ច្រឡំ ចោទ ប្រកាន់ មក លើ លោក ស្រី ឲ្យ មាន ការ រើសអើង នៅ ក្នុង សង្គម ដូច្នេះ លោក ជំទាវ ហ៊ុន ស៊ីណាត សំណុំ ពរ ឲ្យ តុលាការ ផ្ដន្ទា ទោស តារាចម្រៀង មេងកែវ ពេជ្រចិន្តា នឹង ប៉ះពាល់ ទៅ តាម ច្បាប់ និង សុំ ទាមទារ សំណង ជំងឺ ចិត្ត តាម ច្បាប់ កំណត់ ជុំវិញ រឿងរ៉ាវ ដែល នាំ ឲ្យ លោក ជំទាវ ហ៊ុន ស៊ីណាត សម្រាប់ ចាត់ ដាក់ ពាក្យ បណ្ដឹង ទៅ កាន់ មេងកែវ ពេជ្រចិន្តា គឺ ពាក់ ព័ន្ធ ទៅ នឹង សម្ដី របស់ តារា ចម្រៀង ស្រី ដែល បាន លើក ឡើង កាល ពី ថ្ងៃ ទី 30 ខែ ឧសភា ឆ្នាំ 2020 ដែល នាង បាន បង្ហោះ នៅ ក្នុង គណនី Facebook របស់ អ្នក នាង ដោយ បាន ពោល ថា 1 មនុស្ស ចាស់ អញ្ចឹង ជួយ គិត មើល អា ក្មេង នេះ ជា ក្មេង ពាល តែង តែ ជេរ ប្រមាថ ដល់ ថ្នាក់ ដឹក នាំ និង រដ្ឋាភិបាល ខ្មែរ កប់ មាត់ តែ បាយ ជា មីង ជំទាវ នេះ សាប គប់ ជាមួយ ទៅ វិញ តើ ព្រោះ តែ អ្វី ក្បត់ ឬ ក៏ ប្រយោជន៍ អា កំបាំង ណា មួយ ឬ ក្រែង មីង ជំទាវ នេះ ជា ដៃ គូ របស់ មីង ហ៊ុន ស៊ីណាត តើ រឿង នេះ មីង ជំទាវ ហ៊ុន ស៊ីណាត ដឹង ដែរ ឬ ទេ និង ចំណុច ទី 2 គឺ សូម បញ្ជាក់ មិន មែន ខ្ញុំ តប ជាមួយ នឹង ពួក ក្បត់ នេះ ទេ តែ ខ្ញុំ កំពុង តែ ប្រមូល អ្វី ដែល ជា ការ បំពេញ របស់ ពួក គេ មក លើ ខ្ញុំ ដើម្បី ទុក ជា ភស្តុតាង ព្រោះ នៅ មុន នេះ លោក ជំទាវ ស៊ីណាត បាន សុំ ឲ្យ ខ្ញុំ លើក ឡើង ហើយ ឲ្យ ខ្ញុំ ឈប់ និយាយ បាន ន័យ ថា គាត់ មិន ចង់ មាន រឿង ដូច នេះ បើ គាត់ សុំ តែ បែរ ជា គូកន របស់ គាត់ គឺ នៅ និយាយ បោបាច់ បែប នេះ បែរ ជា ខំ សៀ តែ រឿង អាក្រក់ ចោត និង សំអុយ ឈ្មោះ មក លើ ខ្ញុំ ផុស យ៉ាង ដូច នេះ បាន ន័យ ថា គាត់ បំពេញ សម្ដី លោក ជំទាវ ស៊ីណាត សូម បងប្អូន ជ្រាប និង កុំ បន្ទោស ថា ខ្ញុំ មិន ព្រម ចប់ គិត ត្រឹម ម៉ោង 3:30 នាទី រសៀល នៅ ថ្ងៃ ទី 16 ខែ មិថុនា នេះ គេ ពុំទាន់ ឃើញ អ្នក នាង មេងកែវ ពេជ្រចិន្តា មាន ប្រតិកម្ម បែប ណា នៅ ឡើយ ចំពោះ បណ្ដឹង ទី 2 ដែល ដាក់ ឲ្យ លោក ជំទាវ ហ៊ុន ស៊ីណាត តែ កាល ពី ថ្ងៃ ទី 12 ខែ មិថុនា នៃ ពេល កន្លង ទៅ តារា ចម្រៀង ចាស់ វស្សា មេងកែវ ពេជ្រចិន្តា បាន ថ្លែង ប្រាប់ ទៅ កាន់ អ្នក គាំទ្រ របស់ អ្នក នាង តាម រយៈ ការ live video ថា ពាក្យ បណ្ដឹង បរិហាកេ ជា សាធារណៈ ប្រឆាំង រូប អ្នក នាង ដែល ជា ម្ចាស់ បណ្ដឹង គឺ ជំទាវ វ័យ ក្មេង រស់ សុភ័ណ្ឌ ដែល ជា ភរិយា របស់ លោក មួង ឃីម ជា អតីត ប្តី របស់ អ្នក នាង មេងកែវ ពេជ្រចិន្តា ថា ត្រឹម សំណង ទាមទារ 100 រៀល នោះ គឺ លោក ជំទាវ រស់ សេរី សុភ័ណ្ឌ ទាមទារ គឺ អត់ បញ្ហា ចំពោះ អ្នក នាង ឡើយ ក៏ ប៉ុន្តែ អ្នក នាង បាន បញ្ជាក់ ថា ចំពោះ ការ ទាមទារ ឲ្យ អ្នក នាង សុំ ទោស ជា សាធារណៈ នោះ គឺ ដេក ចាំ ទៅ ទោះបី ជា 10 ជាតិ ទៅ មុខ ទៀត ក៏ គ្មាន ពេជ្រចិន្តា សុំ ទោស ដែរ បាទ នេះ គឺជា ពាក្យ បណ្ដឹង ថ្មី មួយ ទៀត ហើយ មក កាន់ អ្នក នាង មេងកែវ ពេជ្រចិន្តា ដែល មួយ រយៈ ចុង ក្រោយ នេះ មិន ដឹង ជា កើត រឿង អ្វី នោះ ទេ អ្នក នាង មេងកែវ ពេជ្រចិន្តា រង នៅ ពាក្យ បណ្ដឹង ផ្ទួន តែ ម្ដង បាទ ដូច្នេះ សម្រាប់ ព័ត៌មាន ទី 1 ខ្ញុំ បាទ សូម បញ្ចប់ ត្រឹម តែ ប៉ុណ្ណេះ នឹង នាំ អារម្មណ៍ បងប្អូន ទៅ កាន់ ព័ត៌មាន បន្ត បាទ សូម បន្ត មក កាន់ ព័ត៌មាន ទី 2 ក្រោម ចំណង ជើង ថា មេងកែវ ពេជ្រចិន្តា ស្នើ សុំ ឲ្យ តុលាការ ផ្ដល់ នៅ ភាព យុត្តិធម៌ ដល់ ខ្លួន ដែល ជា ស្ត្រី មេម៉ាយ រង ពាក្យ បណ្ដឹង ជា បន្ត បន្ទាប់ បន្ទាប់ពីមានពាក្យបណ្ដឹងពីសំណាក់ស្ត្រីម្នាក់ដែលត្រូវជាភរិយាក្រោយរបស់តេតៈស្វាមីនោះអ្នកនាងមេងកប្បចិន្តាបានស្នើសុំឲ្យប្រព័ន្ធតុលាការនិងអ្នកច្បាប់ជួយរកយុត្តិធម៌ចំពោះខ្លួនគណៈពេលដែលបច្ចុប្បន្នអ្នកនាងជាស្ត្រីមេម៉ាយរស់នៅចិញ្ចឹមកូនចំនួន2នាក់នៅក្នុងបន្ទុកយ៉ាងលំបាកផ្ដល់បទសម្ភាសជាមួយនឹងអង្គភាពព័ត៌មានកម្ពុជាថ្មីនៅរសៀលថ្ងៃទី16ខែមិថុនាឆ្នាំ2020នេះតារាចម្រៀងសម្លេងពីរោះរំដំចិត្តអ្នកនាងមេងកប្បចិន្តាបានបញ្ជាក់ថាខ្លួនពិតជាទទួលបាននៅពាក្យបណ្ដឹងពិតមែនក៏ប៉ុន្តែបើតាមការកត់សម្គាល់នៅក្នុងពាក្យបណ្ដឹងនេះគឺគ្មានអ្វីដែលជាបន្ទុកគួរឲ្យចោទប្រកាន់ឬក៏ជាទម្ងន់នោះទេព្រោះថាបុគ្គលម្នាក់នេះដែលចូលចិត្តជ្រៀតជ្រែកនឹងខមមិនឌឺដងផ្លែផ្កាកំឡុងពេលដែលខ្លួនកំពុងតែឡាយទើបមានការឆ្លើយឆ្លងពាក្យសម្ដីគ្នាតែប៉ុណ្ណោះអ្នកនាងមេងកប្បចិន្តាបានបន្តទៀតថាអ្នកនាងនឹងចូលខ្លួនទៅបំភ្លឺតាមការកោះហៅរបស់តុលាការតាក់ទងទៅនឹងពាក្យបណ្ដឹងនេះម្យ៉ាងទៀតអ្វីដែលអ្នកនាងចង់បាននៅពេលនេះគឺសូមឲ្យប្រព័ន្ធតុលាការផ្ដល់នូវភាពយុត្តិធម៌ដល់ខ្លួនដែលជាស្ត្រីមេម៉ាយចិញ្ចឹមកូនមានរយៈពេល10ឆ្នាំមកហើយនេះតារាស្រីអ្នកនាងមេងកប្បចិន្តាបានរៀបរាប់ថាក្រោយពេលដែលបែកបាក់គ្នាជាមួយនឹងអតីតស្វាមីគឺអ្នកនាងពុំមានអ្វីនោះឡើយពលគឺចុះមកតែខ្លួនទៅទេជាមួយនឹងកូនប្រុសស្រីចំនួន2នាក់តែប៉ុណ្ណោះប៉ុន្តែអ្វីដែលអ្នកនាងចង់បានគឺការរស់នៅដែលមានសេចក្តីសុខជាមួយនឹងកូនទាំងពីរសូមបញ្ជាក់ផងដែរថាមេងកប្បចិន្តានិងអតីតស្វាមីគិតរហូតមកទល់នឹងពេលនេះមានរយៈពេល10ឆ្នាំមកហើយដែលពួកគេត្រូវបែងចែកនិងប្រេះឆាជាមួយគ្នាដោយកូនទាំងពីរគឺជាបន្ទុករបស់អ្នកនាងដែលត្រូវចិញ្ចឹមរហូតមកទល់នឹងពេលបច្ចុប្បន្នបាទនេះគឺជាការស្នើសុំទៅកាន់ប្រព័ន្ធតុលាការពីសំណាក់មេងកប្បចិន្តាក្រោយពេលភរិយាបច្ចុប្បន្នរបស់លោកមួងឃីមដែលត្រូវជាអតីតស្វាមីរបស់នាងបានប្តឹងមកលើរូបនាងនិងមានជំទាវមួយរូបទៀតកំពុងតែប្តឹងរូបនាងផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រោមចំណងជើងថាមានសុនីតាកាន់តែលេចធ្លោសម្រស់ពេលទៅលេងសមុទ្ររូបភាពសិចស៊ីជាច្រើនសន្លឹករបស់តារាស្រីមានសុនីតាដូចជារូបរាងស្លៀកឈុតប៊ីកានីនៅមាត់សមុទ្រហើយញ៉ាំស្រាក្រហមអង្គុយយកខ្យល់អាកាសបរិសុទ្ធនោះត្រូវបានគេរិះគន់ផងនិងគាំទ្រផង Facebook ចរិយាកំពុងចាមយល់ឃើញថាការស្លៀកពាក់របស់មានសុនីតានោះគឺមិនស័ក្តិសមជាមួយងាររបស់នាងរាជិនីក្រមានោះទេម្ចាស់ account នោះបានបញ្ចេញសំណេរថានេះហើយរាជិនីក្រមាខ្មែរមិនដឹងថាអីសមឬក៏មិនសមខ្លួនជាតារាទៀតអីដល់ម្លឹងពេលផុសម្ដងម្ដងគាត់ថាកុំវាយតម្លៃមនុស្សតែសម្បកក្រៅឥឡូវគាត់ស្រាតចិត្តអស់ហើយអញ្ចឹងនាំគ្នាវាយទៅអ្នកខ្លះវាភ្លើលែងដឹងខុសត្រូវគេរិះគន់រឿងតារាស្លៀកលីអូថតបង្ហោះនៅក្នុង Facebook តើនៅសមុទ្រអ្នកឯងស្លៀកអីស្លៀកទៅតែនេះបង្ហោះជាសាធារណៈបើអញ្ចឹងស្រាតនៅក្នុងបន្ទប់ដេកហើយបង្ហោះទៅអញ្ចឹងហើយយកលេសថានៅក្នុងបន្ទប់ដេកចង់ស្លៀកក្បិនមែនភ្លាមនោះទំព័រ Facebook មួយទៀតមានឈ្មោះថាផាន់សាយ៉ាបាននិយាយការពារមានសុនីតាថាទើបមកពីព្រៃមែនបេពីសម័យនេះហើយលោកមិនអញ្ចឹងមានសុនីតាស្លៀកលីអូពណ៌ទឹកក្រូចនិងពាក់អាវវ៉ែនតាពណ៌ខ្មៅហើយយកមួកមកបាំងពីមុខតែប៉ុណ្ណោះប្រុសទាំងឡាយដែលឃើញឈុតប៊ីកានីនេះប្រកាសជាបាសសក់ជ្រងគ្រប់គ្នាជាមិនខានព្រោះថាមើលទៅគួរឲ្យក្រឹតខ្នាញ់និងចង់ប៉ះអង្អែលខ្លាំងណាស់បើទោះបីជាយ៉ាងណាម្នាក់ហាក់នៅស្ទាក់ស្ទើរក្នុងចិត្តចំពោះការសុំស្នេហ៍មានសុនីតាព្រោះថាមើលទៅនាងស្អាតបែបនេះប្រកាសជាបេះដូងមិននៅទំនេរឡើយគេក៏សម្គាល់ឃើញថាមានសុនីតាចាប់ផ្ដើមហ៊ានប្រឡែងខ្លួនសិចស៊ីនិងថតរូបរបូតលេវអាវកំឡុងពេលដែលមានព័ត៌មានថារូបនាងត្រូវបានលោកកុយវ័យចំណាស់ទ្រព្យសម្បត្តិស្លុកស្ដំម្នាក់តាមស្នេហាយ៉ាងប្រកិតតែម្ដងក៏ប៉ុន្តែសុនីតាមិនដែលហ៊ានបំភ្លឺរឿងស្នេហាដ៏រសើបនេះទេព្រមទាំងបានព្យាយាមកិច្ចចេញអំពីការសម្ភាសរបស់អ្នកកាសែតទៀតផងយ៉ាងណាដំណឹងថាសុនីតាមានលោកកុយតាមស្នេហ៍ស្និទ្ធនោះធ្វើឲ្យរូបនាងស្ងាត់រឿងថកែស្រីលក់ពេជ្រនៅម្ដុំផ្សារថ្មីតាមស្នេហា tơ thôi sợi sạt rụp lý sral khuôn bàn kla rương đại kê song sai thá rụp niêng miên sna hạp hết đôi khỉ cô bên trẻ tham miên sonita hạ bay đôi chỉ chụp cháy tài chip sầm đài tại phần nọ tai à chip chia bị thi cản lý mình xây chỉ trời bàn lái pruon nét đặc nom cam bị thi sờ phạ tha niêng sầm lên sral lần tôi bị giang na sonita đại là bay rương pha mò nô bàn plap đôi chỉ vượt hiệp cuối cọt sầm co nơi dẹp bê trong cào ni đôi chỉ rụp niêng bàn tinh theo vĩ lá scam sky đầm lai chiang sam sầm mờ lá nơi bờ rây pênh huột bằng sáo nâng chi rốt chôn tầm nớpឆ្លាស់ គ្នាជាបន្តបន្ទាប់ផងដែរ ជុំវិញការមានទ្រព្យសម្បត្តិរហ័សបែបនេះ គេមិនដឹងថាសុនីតាបានប្រាក់មកពីអាជីពសិល្បៈឬមួយរូបនាងមានគូស្នេហ៍នៅពីក្រោយខ្នងនោះទេ ព្រោះថាតាំងតែពីផ្ទុះរឿងលោកកយតាមស្នេហ៍មកសុនីតា មិនដែលហ៊ានបណ្ដើគូស្នេហ៍ជាសាធារណៈម្ដងណាឡើយ បាទនេះគឺជាការស្លៀកពាក់បែបថ្មីរបស់សុនីតាដែលរូបនាងធ្លាប់បានបញ្ជាក់ថាជាអ្នកសិល្បៈត្រូវតែមានអ្វីដែលថ្មីៗសម្រាប់អ្នកគាំទ្រ ក៏ប៉ុន្តែការស្លៀកពាក់នេះនៅពេលនេះមិនទទួលបានការកោតសរសើរច្រើនដោយពីមុននោះទេតែបែរជាមានការរិះគន់ច្រើនជាងទៅវិញបាទដូច្នេះសម្រាប់ព័ត៌មាន 3នេះខ្ញុំបាទសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង